ជឿថាមនុស្សផុសនឹងមានថ្ងៃដល់ចំណុចមួយដែលគាត់អស់ការអត់ធ្មត់ខ្ញុំបានសំណួរមួយពីក្មួយស្រីម្នាក់ដែលគាត់ដំអូញប្រាប់ខ្ញុំអំពីវិបត្តិផ្លូវចិត្តរបស់គាត់បច្ចុប្បន្នគាត់កំពុងជួបនឹងវិបត្តិផ្លូវចិត្តមួយដ៏ធ្ងន់ធ្ងរដែលត្រូវស្វាមីចាក់ចេញចោលគាត់អស់រយៈពេល1ខែទៅហើយខ្ញុំអត់ស្ដាប់ច្រឡំទេគឺ30ថ្ងៃទៅហើយដែលស្វាមីគាត់វិច្ចបង្វិច្ចចុះចេញពីផ្ទះទាំងយប់ពិតជាចង្គៀងផ្ទះណាភ្លឺផ្ទះហ្នឹងមែនក៏ប៉ុន្តែនេះគឺជារឿងដែលមានសំណួរសួរមកខ្ញុំក្នុងនាមខ្ញុំជាស្ត្រីដូចគ្នាប្អូនស្រីក៏គាត់ជាម្ដាយរបស់កូនទាំង4របស់គាត់ដើមចំនៃការចាក់ចេញរបស់ស្វាមីគាត់បានសារភាពថាជាកំហុសរបស់គាត់ដែលគាត់តែងតែរអ៊ូរទាំជាញឹកញយរហូតដល់ស្វាមីគាត់អស់ការអត់ធ្មត់ក៏ចាក់ចេញទៅតែអ្វីដែលគាត់សំណួរសួរមកខ្ញុំហ្នឹងគឺគាត់សួរខ្ញុំថាតើគាត់ជំរើសបែបណាឥឡូវនេះមានបញ្ហាតែម្យ៉ាងគឺស្វាមីគាត់ទាមទារការលែងលះហើយគាត់មានមន្ទិលសង្ស័យថាមានអ្នកទី3ហើយនេះពិតជាមិនមែនខ្ញុំត្រូវចេញមកនិយាយសាធារណៈទេក៏ប៉ុន្តែវាមានសំណួរជាច្រើនស្រដៀងគ្នារវាងដែលស្វាមីចាក់ចោលហើយក៏ស្រដៀងគ្នានឹងរឿងនឹងដូចគ្នាដោយភាពរអ៊ូរទាំរបស់ខ្លួនជាភរិយាថ្ងៃនេះខ្ញុំលើកពីចំណុចខ្វះខាតនិងតម្រូវការរបស់មនុស្សពីរប្រភេទអញ្ចឹងមនុស្សពីរភេទជាស្ត្រីនិងជាបុរសតម្រូវការអត់ដូចគ្នាមនុស្សស្រីត្រូវការតែម្យ៉ាងគឺការសរសើរការបបោះអែលួងលោមចានិងការផ្ដល់ឲ្យភាគច្រើនមនុស្សស្រី 90% គឺបែបហ្នឹងខ្ញុំអត់និយាយចំពោះនារីដែលឯករាជ្យហើយ 10% នោះទេខ្ញុំនិយាយអំពីស្ត្រីទូទៅខ្ញុំក៏ជាស្ត្រីដែរបុរសជាភេទមួយដែលត្រូវការតែការគោរពផ្ដល់តម្លៃលើកដង្កើងស្ដាប់ឲ្យបានមនុស្សប្រុសធ្វើអ្វីទាំងអស់គ្រប់បែបយ៉ាងឲ្យតែគិតថាខ្លួនទទួលបាននៅតម្លៃអញ្ចឹងមនុស្សប្រុសគឺជាភេទបុរសមួយដែលបុរសភេទទាំងអស់ 90% ដែលសុខចិត្តបង្ហូរឈាមមិនបង្ហូរទឹកភ្នែកស្ដាប់ទៅអត់ច្រឡំទេខ្ញុំចង់បញ្ជាក់ថា 90% បុរសទូទៅខ្លួនខុសខ្លួនត្រូវអត់តន់ត្រូវការអ្នកណាមួយមកវិនិច្ឆ័យត្រូវការទទួលនៅតម្លៃសិនស្ត្រីឆ្លាតបើសិនជាប្តីមានកំហុសមិនមែនត្រូវខ្វះភាពឲ្យតម្លៃស្វាមីទេត្រូវតែផ្ដល់តម្លៃឲ្យគាត់គ្រប់គ្រាន់ឲ្យគាត់ឆ្អែតនឹងការទទួលតម្លៃចង់និយាយអ្វីក៏ដោយនិយាយស្ដីពីកំហុសរបស់ប្តីត្រូវនិយាយដោយស្ងៀមស្ងាត់ហើយតែពីរនាក់ហើយនៅពេលដែលចិត្តត្រជាក់ស្ដាប់ទៅវាអយុត្តិធម៌ចំពោះមនុស្សស្រីពេកមែនក៏ប៉ុន្តែនេះគឺជាធម្មជាតិគឺបែបហ្នឹងមនុស្សប្រុសទោះបីជាខុសប៉ុណ្ណាក៏ដោយក៏នៅតែទាមទារឲ្យគេឲ្យតម្លៃគេទុកកិត្តិយសឲ្យដែរស្ដាប់ឲ្យបានមនុស្សស្រីខុសមួយចំណិតទូចក៏ដោយក៏ត្រូវតែរងការវាយប្រហារពីព្រោះយើងកើតមកជាស្ត្រីភេទគឺជាស្ត្រីម្នាក់ដែលត្រូវការស្អាតស្អំកាន់ពៀនកាន់នៅចំហមួយគឺរក្សាអភិរក្សភាពថ្លៃថ្នូររបស់ខ្លួនជាស្ត្រីជាម្ដាយជាប្រពន្ធនិងជាកូនរបស់អស់លោកដែលជាអ្នកមានគុណរបស់យើងចំពោះបុរសគឺគេកើតមកដើម្បីភពផែនដីនេះគឺដើម្បីទទួលបាននៅការលើកទឹកចិត្តគឺបែបហ្នឹងគេកើតមកដើម្បីផ្ដល់ឲ្យគេកើតមកទទួលយកតែតម្លៃគិតមើលស្វាមីប្រមាណភាគរយដែលរកលុយមកបានឲ្យប្រពន្ធទាំងអស់រកលុយបានឲ្យប្រពន្ធទាំងអស់ចាត់ចែងក្រុមគ្រួសារទាំងអស់មិនតិចភាគរយទេគឺអត់ចង់បានអីទេចង់បានតែកិត្តិយសមុខគាត់ហើយចង់បានពីណាអត់សំខាន់ឲ្យតែប្រពន្ធកូនគោរពផ្ដល់តម្លៃគឺបែបហ្នឹងអញ្ចឹងបើសិនជាចំណុចទៅនេះក្មួយខ្លាំងខ្លាំងទៅថាបើសិនជាមានកំហុសខុសឆ្គងកន្លែងណាមួយហៅគ្នាមកនិយាយចរចាដាក់លក្ខខណ្ឌហើយព្រមទទួលកែកំហុសរៀងខ្លួនហើយមិនបរោះក៏បែបនោះដែរមានពេលខ្លះបរោះ 10% ទៀតក៏សាហាវយងខ្នងចំពោះនៅភាព
ចង់បាននៅភាពត្រេកត្រអាលនៅអំណាចរបស់ខ្លួនដូចគ្នាវគ្គនេះខ្ញុំនិយាយអំពីកំហុសរបស់មនុស្សស្រីដែលគាត់មិនបានផ្ដល់តម្លៃមិនបានផ្ដល់កិត្តិយសឲ្យប្តីគ្រប់គ្រាន់ទើបប្តីវិចបងបាច់រឿងគេខុសមានអ្នកទី2ទី3ជារឿងក្រោយឱកាសក្រោយខ្ញុំនិយាយទៀតហើយរឿងថាចំមនុស្សប្រុស 10% ដែលគាត់ហួសហេតុនោះក៏ខ្ញុំនិយាយវគ្គក្រោយទៀតខ្ញុំនិយាយនេះគឺបរិះល្អជាបរិះមួយដែលទទួលសម្ពាធដែលទ្រាំបានអស់ការអត់ធ្មត់ចំពោះប្រពន្ធទើបគាត់ចាក់ចោលគ្មានបរិះណាបោះបង់ប្រពន្ធហើយនឹងកូនទេ